លិនឈ្ងុយរបស់ខ្នោខ្នោផ្សំពីសាច់សុទ្ធនិងគ្រឿងទេសច្រើនមុខធ្វើឲ្យអាហារកាន់តែឈ្ងុយឆ្ងាញ់ខ្នោក្លិនឈ្ងុយម្ហូបមានឲ្យជារសឆ្ងាញ់ប្លែកឥឡូវនេះទិញខ្នោ20ក្រាមមួយកញ្ចប់ថែមជុំមួយកញ្ចប់អត់គិតថ្លៃប្រញាប់ឡើងស្តុបមានកំណត់